ពិតជាខ្លោចចិត្តខ្លាំងណាស់ក្រោយពេលដែលឃើញកូនស្រីរបស់លោកសវណ្ណរទ្ធីដេកចាំផ្លូវឪពុកចេញមកវិញគ្រប់គ្នាឃើញហើយស្ទើរតែស្រក់ទឹកភ្នែកបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនពិតជាបានជ្រាបរួចមកហើយថាលោកសវណ្ណរទ្ធីអ្នកសាងព័ត៌មាន TVSB ត្រូវបានសមត្ថកិច្ចស្ទេស្នងការនគរបាលរាជធានីភ្នំពេញធ្វើការចាប់ខ្លួននិងរៀបចំសំណុំរឿងបាត់ឯកសារបញ្ជូនទៅកាន់តុលាការនៅរសៀលថ្ងៃទី8ខែមេសាឆ្នាំ2020នេះដើម្បីអនុវត្តបន្តតាមនីតិវិធីនេះច្បាប់ពីការបង្ហោះព័ត៌មានញុះញង់បង្កឲ្យមានការវឹកវរទៅដល់សន្តិសុខសង្គមនៅក្នុងនោះផងដែរភរិយារបស់លោកសវណ្ណរទ្ធីក៏បានបង្ហោះសារមួយទាំងទឹកភ្នែកផងដែរថាអូននិងកូនរងមមទេសូមបងថែសុខភាពផងបាទថែរក្សាខ្លួនផងអូនជឿជាក់ថាថ្នាក់ដឹកនាំលោកតែងតែប្រោះប្រណីចំពោះកូនចៅជានិច្ចអូននិងកូនកូនយើងនឹងរងចាំបងត្រឡប់មកផ្ទះវិញចំណែកនៅមុននេះបន្តិចនាថ្ងៃនេះដដែលគេប្រទះឃើញម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាពុនលឺបានជាប់សារដល់សែនរំជួលចិត្តមួយផងដែរថាកូនស្រីបងសវណ្ណរិទ្ធបាទសវណ្ណរិទ្ធដេកចាំផ្លូវឪពុកចេញមកវិញខ្ញុំមានអារម្មណ៍ថាហូរទឹកភ្នែកមិនដឹងខ្លួនមុនគាត់បាត់មុនគាត់ទៅក្នុងតឡាកាបានសូមឲ្យបងប្អូនទាំងអស់និងអ្នកសាព័ត៌មានជួយមើលថែកូននិងប្រពន្ធគាត់ផងប្អូនសង្ឃឹមថានឹងមិនមានអ្វីកើតឡើងចុះសំណាងល្អបងប្រុសសវណ្ណរទ្ធីនេះគឺជាសាររបស់ account Facebook មួយភ្ជាប់ជាមួយនឹងរូបភាពនៃកូនស្រីរបស់លោកសវណ្ណរទ្ធីដែលបានដេកចាំនៅខាងមុខតឡាកាបាទខាងមុខតឡាកាហ្នឹងសាលាដំបូងរាជធានីភ្នំពេញហ្នឹងគឺបានដេកចាំផ្លូវឪពុកត្រឡប់ចេញមកវិញបាទហើយយើងឃើញថាតាក់ទងជាមួយនឹងរឿងរ៉ាវមួយនេះផងដែរក៏បានធ្វើឲ្យផ្អើលពេញបណ្ដាញសង្គម Facebook តាក់ទងជាមួយនឹងការបិទនៃ TVSB ដែលជាបណ្ដាញសារព័ត៌មាននៅលើបណ្ដាញសង្គម Facebook មួយដែលមហាជនជាច្រើនគឺបានស្គាល់យ៉ាងច្បាស់ហើយជាពិសេសគឺលោកសវណ្ណរទ្ធីបានបង្ហោះ Stator តាក់ទងជាមួយនឹងរឿងរ៉ាវនៃសម្ដីរបស់សម្ដេចតេជោហ៊ុនសែនរឿងរ៉ាវពូម៉ូតូឌុបបានចង្ហាដោយសារតែការផលរូបភាពក៏ដូចជាការអសសេប៉ះពាល់បានចឹងហើយបានជាគេធ្វើការបិទក្រសួងបានចេញលិខិតនៃការបិទបណ្ដាញសារព័ត៌មានក៏ដូចជាលោកសវណ្ណរទ្ធីត្រូវបានកសាងទំនុំរឿងបញ្ជូនទៅកាន់តុលាការមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាហើយទេបាទនៅថ្ងៃនេះបើយើងក្រឡេកទៅមើលក្រុមគ្រួសាររបស់លោកសវណ្ណរទ្ធីមានដូចជាប្អូនប្រុសដូចជាឪពុករបស់លោកសវណ្ណរទ្ធីក៏បានចេញវីដេអូឃ្លីបដ៏ខ្លីបាននៅក្នុងការសុំទោសទៅដល់សម្ដេចតេជោហ៊ុនសែនប្រមុខនៃព្រះរាជាណាចក្រកម្ពុជាសូមសន្តោសប្រោសប្រណីអភ័យទោសទៅដល់កូនរបស់គាត់បាទដែលគាត់មិនបានបណ្ដៅកូនអញ្ចឹងហើយបានជាមានកំហុសខុសឆ្គងសង្ឃឹមថាសម្ដេចតេជោហ៊ុនសែននឹងសន្តោសប្រោសប្រណីលើកលែងអភ័យទោសទៅដល់លោកសវណ្ណរទ្ធីដើម្បីធ្វើការកែប្រែខ្លួនសារជាថ្មីអញ្ចឹងយើងរងចាំទស្សនាជាបន្តទៀតនៃដំណឹងថ្មីថ្មីជាបន្តតើខាងរដ្ឋាភិបាលបាទជាពិសេសគឺខាងតុលាការហ្នឹងពិតជាមានវិធានការយ៉ាងណាបាទចំពោះលោកសវណ្ណរទ្ធីឬក៏ជាការព្រមានចេញលិខិតសុំទោសឬក៏ជាការព្រមានដូចជាលោកខេសុនមួយឬក៏យ៉ាងម៉េចអញ្ចឹងរឿងរ៉ាវតាក់ទងជាមួយនឹងរឿងរ៉ាវទាំងអស់នេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសិនអរគុណច្រើនសម្រាប់ការតាមដានសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីមុនគេពីឆានែលយើងខ្ញុំជាបន្តទៀតសូមអរគុណច្រើនសូមជម្រាបលា